不懂。ออนสำหรับหลังจากนี้มันเนี่ยจำนายยังทีบิงคือมีด้านลบของคำอักษรตัวตัวเชี่ยมันเนียงยังทีบิงคือจะกลมมัดสำลันในมีด้านขยมคือเนี่ยเอามาจากทีตีลองจิตติสมาฮะขยมปัจจิเจือแต่เลยสำใบระบอบบองไฮតែខ្ញុំក្រំតែចង់រំលឹកដល់បងដែរថាបីដាបងក៏បានបញ្ជាឲ្យបងទទួលខ្ញុំជាអ្នកមានដែរការផ្សំផ្គុំរបស់យើងនេះគឺក្នុងផលប្រយោជន៍ជាតិវាពិតមែនជារឿងស្នេហានោះទេបទុំបាត់ហើយយើងបានគ្នាដោយហេតុផលប្រយោជន៍ជាតិតែការដែលបងបានជួបភក្រអូនជាលើកដំបូងនៅឧដុង្គរាជធានីនៃព្រះរាជនគររបស់នាងបងបានចាប់ចិត្តស្នេហាទៅលើអូនភ្លាមហើយតាំងពីពេលនោះមកបុតុមបងតែងតែស្នេហាអូនជាប់ជានិច្ចបងអត់មានចិត្តស្នេហានាងធីបិញបន្តិចសោះឡើយបុតុមសូមអូនជឿបងចុះចេះធ្វើឲ្យឈ្នះទៅលើបទុំស្រីខ្មែរម្នាក់នោះក្នុងចិត្តប្តីរបស់ឯងជារិទ្ធិយាតព្រះអាយកាអឺល្អហើយផ្លែដឹកណាវាស្រឡាញ់តែបទុំនិងកូនរបស់វាតែប៉ុណ្ណោះឯងនេះតាមពិតយើងមើលទៅឯងគឺស្រស់ជាងស្រីខ្មែរនោះណាតែប្តីឯងនៅជាមួយឯងតែ2ថ្ងៃក្នុងមួយអាទិត្យហើយនៅរួមរស់ជាមួយស្រីខ្មែរនោះដល់ទៅ5ថ្ងៃអ្នកម្ដាយចូលស្ងប់ចិត្តទៅក្បត់នេះក៏ជាសំណាងហើយចំពោះខ្ញុំដែលក្រំតែជាបត្រីនៃអ្នកអង្គម្ចាស់ម្នាក់ហើយបានមកជាអ្នកម្នាងទី2អ្នកអង្គទីទៀតព្រះអង្គម្ចាស់បតុមជាបត្រីជាទីស្រឡាញ់បំផុតនៃព្រះមហាក្សត្រកម្ពុជាឯស្វាមីរបស់ខ្ញុំក៏ស្រឡាញ់ខ្ញុំនេះស្មើនឹងបតុមដែរតែដោយផលប្រយោជន៍ជាតិបង្ខំលោកឲ្យនៅជាមួយម្នាងទី1របស់លោកដល់ទៅ5ថ្ងៃក្នុងមួយសប្តាហ៍ឯនេះគ្មានកាត់បន្តិចបន្តួចណាសោះមករកយើងជាម្ដាយតែយើងនេះនឹងប្រើគ្រប់មធ្យោបាយដើម្បីឲ្យបានឈ្នះបតុមស្រីខ្មែរម្នាក់នេះអ្នកម្ដាយ
ខ្ញុំពេលខាងមុខដែរមិនយូរឡើយម្ដាយលឺពីរដ្ឋមន្ត្រីជ័យសង្គ្រាមដែលម្ដាយស្គាល់ចិត្តស្និទ្ធគេថាកងទ័ពចក្រពត្តិយើងដល់ខ្លាំងខ្លានិងច្រើនជាងកងទ័ពផ្ដាច់កម្ពុជាកំពុងតែវាយបំបាក់កងទ័ពនៅកម្ពុជាក្រោមកម្ពុជាក្រោមដ៏សម្បូរភោគផលនេះដែលមានព្រៃនគរជាទីក្រុងមិនយូរប៉ុន្មានក៏នឹងត្រូវកាត់ផ្ដាច់មកចូលក្នុងអាណាចក្រដ៏រុងរឿងរបស់យើងជាមិនខានហើយកម្ពុជាក្រោមក៏នឹងទៅជាអាណាខេត្តមួយនៃអាណាដ៏ធំធេងរបស់យើងហើយព្រៃនគរនឹងប្រែឈ្មោះទៅជាសៃហ្គោននេះដល់ស្ដេចកម្ពុជាត្រូវចុះចាញ់ប្រជាអធិរាជរបស់យើងហើយយើងក៏លែងត្រូវការយកចិត្តយកខ្លាំងបតុមកូនស្រីស្ដេចខ្មែរនេះទៀតដែរមហេសីយើងពេលនេះក៏លោកអាចបញ្ចុះឋានៈស្រីខ្មែរបតុមនេះមកទី2របស់ទយាតលេខដឹកវិញជាមិនខានយើងសើចអាហារឆ្ងាញ់ណាស់ព្រោះតែយើងទទួលបានដំណឹងដ៏អស្ចារ្យតាមរយៈលោករដ្ឋមន្ត្រីជ័យសង្គ្រាមស្ដេចកម្ពុជាប៉ុន្មានខែនេះតែងតែធ្វើសង្គ្រាមចាញ់កងទ័ពដ៏ធំសម្បើមរបស់យើងជាបន្តបន្ទាប់ស្វាមីនឹងអាចគ្រប់គ្រងលើផ្នែកមួយយ៉ាងសម្បូរភោគផលនិងមានសារៈសំខាន់នៃកម្ពុជាបំផុតផ្នែកក្រៅនៃកម្ពុជានេះនឹងបានមកបន្តិចម្ដងបន្តិចម្ដងហើយជាអាណាខេត្តភាគខាងត្បូងនៃអាណាយើងដ៏ធំធេងចំពោះខ្ញុំគិតថាយើងឡើងត្រូវយកចិត្តយកខ្លាំស្ដេចខ្មែរទៀតដោយទុកបន្ទុំឲ្យនៅជាមួយយើងតទៅទៀតហើយយើងត្រូវតែបញ្ជូនវាទៅឲ្យបិតាវាវិញនៅរាជវាំងអូដុងធ្វើដូចនេះទើបអនាគតមហាសិស្សអាណានឹងជាជាតិអាណាសត្វសាទមិនមែនជាជាតិខ្មែរយើងក៏ត្រូវតែបញ្ជូនទៅអូដុងនៅចៅរបស់យើងគឺខ្វៀងចន្ទ្រាដែលជាកូនកាត់ដែលមានឈាមជ័រជាខ្មែរនេះទើបចៅរបស់យើងមួយទៀតផាន់ដំដែលជាជាតិអាណាត្រូវទទួលឲ្យក្រុងរាជសម្បត្តិក្រោយស្វាមីនិងក្រោយលេដឹកជាបិតារបស់វាត្រូវទេនាងនាងក៏ប្រញាប់ហួសហេតុពេកជួយយើងធ្វើអ្វីមើលពេលវេលាផងដៃគូអាយរបស់យើងគឺស្ដេចនៃកម្ពុជាគេកំពុងពិបាកណាស់ទៅហើយដោយយើងឆ្លៀនពៀនលើកម្ពុជាក្រោមដ៏មានតម្លៃបំផុតរបស់គេព្រមទាំងយើងដណ្ដើមបានផែសមុទ្រតែមួយគត់របស់គេគឺព្រៃនគរដែលយើងនឹងដាក់ឈ្មោះថ្មីថាសៃហ្គោនអើយចំណែកបតុមយើងគួរទុកមួយរយៈសិនចុះថ្ងៃណាមួយមិនយូរប្រមាណទេយើងនឹងរកបញ្ជូបែបកំចាត់វាឲ្យទាល់តែបានខ្ញុំស្អប់ខ្ពើមស្រីខ្មែរនេះជាពុនពេកណាស់និយាយទៅគឺផៅពួងខ្មែរទាំងមូលតែម្ដងមិនចង់គិតទៅដល់ថ្ងៃខួបកំណើតទី50វស្សានៃខ្ញុំសោះដែលពេលនោះបតុមវានឹងមកទីនេះជាមួយនឹងប្អូនប្រុសវាគឺសូរិយាពុងដើម្បីមកសម្ដែងរបាំប្រពៃណីខ្មែរឈ្មោះថាមេខលានិងរាមអេសូរពួកខ្មែរមានមោទនភាពខ្ពស់ណាស់ចំពោះរបាំប្រពៃណីរបស់ខ្លួនតែក្នុងអនាគតមិនយូរប៉ុន្មានខ្មែរនឹងនៅសល់តែរបាំប្រពៃណីទាំងនោះតែប៉ុណ្ណោះឯកម្ពុជាដែលនៅសេសសល់នឹងត្រូវយើងលេបប្របាក់ចូលមកក្នុងមហាចក្ររបស់យើងទាំងមូលសូមដូនតាយើងដែលលោកនៅលើមេឃរីករាយនឹងពាក្យរបស់នាងទាំងប្រមាណនេះចុះហើយសូមលោកជួយធ្វើឲ្យសម្រេចនៅការកាត់ផ្ដាច់កម្ពុជាទាំងមូលមកឲ្យយើងឲ្យបានក្នុងពេលខាងមុខអ
บุตรุ่มโสริยาปงยืมมาข้างในกงเต้บุตรบุตรีมาให้เสนยืงสมทัยอำนาจกุนปู่เองนั่งเสาะนึกกาสมได้รับบำดอลอ่อนนี่สมอมอรกุลนายบดตุ่มบดตุ่มขนองฐานะอันเจียประปุ่นในติเยียดระบาอัตเรียกอันนาอันและจิตจุนจิตขมายติดหายอันจิตจุนจิตอันนาตายมาตัวหนึ่งเป็นนี่อันตายตายมันปลอมสิบเปียเจียระบีบใส่อันนาตายต่อปิดไงคูปตีหาสับในยืงอันตายแต่สิบเปียตามจุนจิตอันนาหายอันตายแต่สบายเจียมือหนึ่งจุนเจียอนาถึงอ้อได้แต่ตัวบานจุกเจี๊ยเชี่ยบรรทบบรรทบขนมปั่นมันคายจงกลายนี้ได้สนาได้กองตบทำไมเจื้องตบสมดเลือกกองตบหนึ่งตบสมดในเรื่องเจี๊ยนจะกั้มไปเจี๊ยขนมไทยตอนนักขัดตระในคูปตีหาสับในยังนี้ได้ประจักษ์อัติริยโลกประกาศเจี๊ยอลารถาอำนาจต่อเติมภายในทมมวยในกัมพูชากล่อมได้หนึ่งตรประสบเนียมที่อันนาเพื่อขังตะบงร่วมกันภายสมุทรตะเจอตะทมคือปรินาโกตระไปชมวิจัยไซกอนไอตีกรงหนึ่งขาดหมดจุกตะเจเจอดอกจมปุบสาได้ตะเจสดักหายสกปรังตะเจสกปรังละหนึ่งละกองตัวจะกระปอดบ่ายยื่นเชียนเติมมุกขมิ้นเอาไว้ตบตัวบ้านชั่วตะตีกรงหนึ่งขาดขมายตะตีตีดกาดันดามหยกเปี้ยมหนึ่งบานขนมปั่นมันไงตีดหายหนึ่งตรายไปชมวิจิหาเตียงเรื่องเรื่องนี้จะบรรลุอ่อนนะบทตุ้มไอ้ตรายแต่ริจิได้จมวิยงจมปวดจุกใจตอนละใบละบานเจียประวัติศาสตร์ได้มันไอ้ไพร่กระลาบานดับบานมอกดับกองทัพในจักรพรรดิอาณาจักรพรรดิได้เหมือนสาบโซนดับไอ้เนคหนองนุ่งผ่องได้ดับไอ้บานมอกเจียมันยังในติยิ่งเลยดึกพระเจ้าจีนีไปกรังนังคายเต็งปันมานดักสัตรัยเต็บนังรีชมูสัตสังเชียร์บอกขมายคายปัจเชียร์บอกกันปัจเชียร์ดาวเป็นจับบับเมตโตประเตนังเปรนหักสัตในขยุมป้อมดาวเถื่อเอาไว้ประชังนังอันนามาดองนาลายโดยตะบิงเกือบบานปองนำมาตะเพียบยังจีจีขยำซ้ำอังวาประจัยอัตเรนังสัตรัยสมกำดันดามจากตีกรองนังขาดกัมปิจิกราวขยำสมองวาประชัยอัตเรศสมบัญชบกะบังโหชีมระวิงประชิจนเต็มปีบาดไตรแต่อาจรู้เนยขนองสมเตพีบมัดเตพีบจีบองปอนขนองการกรบขณีตะเป็นตะเมาและปรุงประตอสลับจับบับขนองไอกระเรศพีบเรียงคลุนประเรจินีสมประมิตาพรจบัดหมดยังบัญชีเอาเนียงอันชกในเย่อันเถื่อเปิดด้วยจะพลิกบับในวังอันนาตัวเชี่ยอันปฏิกสัตย์ไตรมวยอังก็อันเหมือนเมียนสัตย์จมตัวหนังเพียบสับบับในเรื่องจะกัดจะระบายเยอะบานได้ประจักษ์อัตเรียเมียนจะบอกตรำตรนาทากรรมปิจิกรามสะสมนักใต้จิตภายในมวยในอันนาจะอันนาอันนาจะขมายบานสลับบับตั้งใต้ปีสหสวัตติดับบุญมาเลยเยอะหมดดาวสหสวัตติดับประบุญเถอะเฮ้ยเมียนใต้อาณาเต้ได้เชี่ยประติบแต่มวยกดขนมดับบอลนี่เรียกเชี่ยนจะจำปาตั้งใต้ปีพรำสหสวัสดิ์มหาบ้านประกอบประติบนี่หมดไฟอาณาเป็นนิสหสวัสดิ์ติดดับประมุ่นเรียกเชี่ยนจะกังไปเชี่ยตั้งแต่โทษเด็กชายได้มันเต้เปิดเบิดหายเปิดเรียกดีอย่างนี้คือวิวัฒน์ตามตื่นในประวัติศาสตร์ในภูมิเพียนนี่นะฮะจ่อยืงนี่ยิ่งแต่ปนึงจ่อHa ha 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 ha
បាទតំនឹងសូរិយាពងយើងថ្លែងអំណរគុណចំពោះរបាំពូឯងហើយហើយយើងបញ្ជាឲ្យពូឯងវិលត្រឡប់ដោយស្ងប់ស្ងៀមទៅប្រសាទនៃទេយិតលេដឹកចុះបាទតំតែយើងទៅប្រសាទវិញលេដឹកចូលឯងនៅជាមួយមាតាបិតាសិនព្រះរាជពិធីត្រូវបន្តទៀតចូលឯងឲ្យបទុំនិងសូរិយាពងវិលទៅតាគេចោះថ្មីត្បិតបើពួកគេទុកខ្លួនជាពលរដ្ឋកម្ពុជាហើយមិនមែននៅក្នុងសមាគមអាណាទេនោះពួកគេក៏មិនអាចមានមុខក្នុងចំណោមពួកយើងបានដែរដូច្នេះឲ្យគេចាក់ចេញពីវាំងយើងនេះជាប្រញាប់បើយើងរស់នៅក្នុងប្រទេសអាណាដល់ចង្រៃនេះយើងឈានដល់ក្តីមរណៈជាមិនខានយើងគួរតែសាករបស់លោកមើលទោះបីជាការក្តីមិនកើតក្តីយើងធ្វើជាជាសេះលេងក្រុមពលិប្រច័ណ្ឌរួចហើយយើងត្រូវបំផាយសេះយ៉ាងលឿនកាត់ព្រៃឈ្មោះទៅព្រំដែនលាវបងត្រេកអន់ណាស់ដែលម្ចាស់អូនមានជាបោះស្រាប់នឹងបងយើងក៏បងអង្គយូរទៀតត្រូវតែចាក់ចេញពីអាណាត
trời hại, dương trời tịch vừa. Bà xanh chị dương thưa bán chạp cà ná, cứ bật chì bà xanh ná, bà anh ơi. Ai ca nội rực ni, có căn tay, ai miên phọp xâm nàng, ai rực luôn bàn. Là nghị ni bà chăm tình vùng, hay bà đây rồi bỏ bóng thay ni. Trời này chỉ mùi năng thị bình mà nên tì bì, ai con ca bìa bà chạy á thị riêng, có đăng thay dương. Phọc cho chất chì xe kram bình lưu bà chăn. Dương chạm chân tật không bây chỉ mùi con chăm trìa. Hai dương năng thay xe đâm răng tới bà tế liêu. Bà hai, mà chạp bóng. Chà, ớt chân á, bà mệt đá. Ông kia cứ ăn uống sân đây ai sạ bày lập chỉ muốn nâng niềng làm chỗ má chỉ tiêm tía chỉ say hai dương chỉ mặt khán lập nâng làm đi cứ chỉ ôp sạ trong phù hàn cả dương lập nâng làm nu cứ chỉ cô sẽ hai nâng khnề giang ngọc ngơ mền trầm trời hai nay ở tận muốn bong ban chỉ say cả xa ta ai chỉ muốn nâng con trăm tria đại bộ kế bông miên tao bà vậy tí nâng sẽ đây xâm lạt chết là bong mà giang tiễn bong ban xâm xa mày bong ai bên chi bộ kế cũng ai hai bong nếu bên nào đại bong mình gặp ai kì hai bong mà cha ôn khơi hai tha bên đi đang lập đừng làm bong miên tam giang mà sớm ca đây tí bạn chẳng cứ miên pa nhà hà vậy tí lăn lăn bong sầm lăng dương miên sầm lăng là on má đây nè liệt ní bờ tôm sạch sậy khăm ai nữa kế mình hai ở dương từng pin nè hai kê chỉ sạch cầm san ó nè miên sạch bong lăn dương khá bê ta đã vô rồi vì ít bà giáo nó có một lưu bê chăn chạp trốn tớ chân chốt tớ không một tốt đồng này đã bỏ bóng tớ chạp nữa ôi trốn máu Người ta nằm mà tôi chứ ngay tới. Bọn. Ở lươn. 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 Lươn.
ពូអែងពិតជាបានស្គាល់ច្បាប់របស់យើងច្បាស់ណាស់ហេតុដែលអែងលួចរត់ដោយសាកល្បងឆ្លងទៅប្រទេសលាវអែងទាំងពីរនេះបានប្រព្រឹត្តអំពើក្បត់ចំពោះអាណាចក្រអាណាទោះជាការអាណិតអាសូរដល់អែងទាំងពីរនាក់ក៏ប្រជើរអធិរាជត្រូវតែបង្ខំចិត្តអនុវត្តច្បាប់ដូចនេះក្នុងឋានៈជាអ្នកក្បត់អាណាចក្រអាណាបទុំនិងសូរិយាពងត្រូវតែប្រហារជីវិតទាំងពីរនាក់ឯងទាំងពីរនាក់ត្រូវកាត់កជាបន្ទាន់នេះបិជាឃាតក៏ដល់ថ្លៃវិសេសនាំពួកវាទៅប្រហារជីវិតភ្លាមទទួលព្រះរាជាបុតុមបុតុមព្រះស្វាមីព្រះស្វាមីបុតុមអូនសំឡាញ់ស្នេហាមិត្តភូមិរបស់ប្រពន្ធអាយបងវិញក៏ត្រូវតែទុកមិត្តភូមិបងគឺអាណាពូជាស្នេហាយើងដែរប
ដីសម្លាញ់ខ្ញុំព្រួយបារម្ភខ្លាំងណាស់ចំពោះរឿងចន្ទ្រាបុត្រារបស់យើងមិនដឹងជាក្សត្រីអធិរាជនីមិនធ្វើបាបគ្នាយ៉ាងម៉េចទេសូមប្តីជួយស្រោចស្រង់ដល់កូនរបស់យើងផងសូមអូនទុកចិត្តចុះប្តីនឹងការពារវិញ្ញាណចន្ទ្រាកូនយើងអត់តែបានលែដឹកវិលមកកន្លែងខ្លួនវិញមកនៅចិត្តប្រពន្ធតែមួយរបស់ឯងគឺមនាងទីបិញទុកឲ្យពេជ្ឈឃាតគេអនុវត្តភារកិច្ចរបស់គេទៅថាប៉ុណ្ណេះមកក្រាបទូលឆាប់អស់វាទាំងពីរអ្នកទៅប្រហារភ្លាមក៏ដាក់ត្រីពិសេសទទួលបរិយវិជាក្រោកឡើងមកក្រោកឡើងមករឿនអលឺទៅចន្ទ្រាមេដាកុំទៅចោលបាត់អីមេដាបើមេដាស្ដេចទៅសកុតយកបាត់ទៅផងទៅបាត់ចង់ទៅស្លាប់ជាមួយមេដាដែរមេដាមេដាជាទីស្រឡាញ់របស់បាត់បាត់សម្លាញ់មេដាមេដាសូមអង្គបាត់សម្បត្តិនៃជាមួយនឹងបិតារបស់បុត្រចុះបិតានឹងការពារបុត្រសម្បត្តិកំសោកសង្រេងអីដោយមេដានឹងស្លាប់ចោលបុត្រមេដានឹងទៅឋានសួគ៌មេដាមិនមែនទៅកាន់ឋាននរកនោះទេព្រោះថាអ្នកស្នេហាជាតិបបរិសុទ្ធទាំងអស់គឺតែងតែទៅឋានសួគ៌ជានិច្ចនៅលើមេឃមេដានឹងថែរក្សាបុត្រជានិច្ចតែដល់ពេលបុត្រធំឡើងបុត្រត្រូវតែជោគជ័យជំនះលើសត្រូវគ្រប់ទិសទីនៃកម្ពុជាបុត្រត្រូវចងចាំពេជ្ឈឃាតឆាប់នាំបតុមនឹងប្អូនវាទៅកាន់ទីពិឃាតភ្លាមក៏ដល់ថ្លៃពិសេសទទួលរីកវិជាតែឆាប់ទៅហើយចេញឆាប់ទៅព្រះមេដាអរលាទៅហើយចេញទៅព្រះមេដាអរលាទៅឆាប់ទៅមេដាទៅមេដាចន្ទ្រាត្រូវតែដកឋានៈពីរាជបុត្រានៃព្រះចៅអធិរាជហើយយកវាទៅដាក់គុកព្រះមេដាសូមព្រះមេដាប្រោសប្រិយចិត្តទៅ
ដល់ក្មេងនេះផងទៅចុះទេទៅតាអាយុ5ឆ្នាំហើយពុំបានរួមកំណត់អ្វីជាមួយនឹងព្រះមេដារបស់គេក្នុងការសម្ដែងចិត្តរត់ចោលយើងនិងគេចពីយើងទាំងអស់គ្នាបាននោះឡើយព្រះមេដាសូមប្រតិទានទោសតើឯងចង់យ៉ាងម៉េចព្រះមេដាសូមប្រតិអនុញ្ញាតអឺបើអញ្ចឹងយើងអត់អោនទោសឲ្យកូនឯងចុះអរព្រះគុណព្រះបិតាតែវាត្រូវចុះកិច្ចសន្យាភ្លាមថាវាបោះបង់ទាំងស្រុងនៅសិទ្ធនិងបុព្វសិទ្ធជាបុត្រានៃអាណាព្រះបិតាក្រោយចុះហត្ថលេខារួចវៀងចន្ទ្រានឹងទៅជារាសមាញ់នៃអាណាឯផំដុងបុត្រារបស់មនាងធីបិញត្រូវឡើងជាទេយិតនៃអាណាចក្រអាណាតពីបិតាគេគឺលេដឹកលោករដ្ឋមន្ត្រីរាជវាំងក្រាបទូលសូមរៀបចំឲ្យវៀងចន្ទ្រាចុះហត្ថលេខាលើលិខិតបោះបង់នៅបុព្វសិទ្ធិនិងឋានៈទាំងអស់ជាស្ដេចនៃអាណាចក្រអាណាទទួលបរិបញ្ជាព្រះរាជិនីហើយចុះហត្ថលេខាទៅសាសនិកយ៉ាងខ្ជាប់ខ្ជួនដូច្នេះមុននឹងខ្ញុំពិឃាតព្រះម្ចាស់គឺអាចសុទ្ធោព្រះពុទ្ធបានញមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈញមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈThank you.
ជាចិត្តារបស់បុតបានបិតាខំពុះពីណាកំរំបានអនុញ្ញាតពីព្រះចៅអតិរិញកំអោយទុកបុតឲ្យនៅជាប់គុកក្នុងទីនេះទ្រង់បិតាសោកសង្រេងខ្លាំងណាស់ដែលបាត់បង់ព្រះមេត្តារបស់បុត Thank you.
ព្រះមេដាព្រះមេដាព្រះមេដាyou